បងប្អូនណាខ្លះដែលគាត់ស្បែកមុខសើខ្ញុំនិយាយពីខ្ញុំវិញស្បែកមុខសើខ្លាំងមែនតើហើយលើកឈុតមុខនេះដឹងថាប្រើឡើងអស់នេះអើយបងប្អូនដោយសារដាច់ស្តុកអាធំអាធំទៅចូលមកសើមិញឥឡូវត្រូវឆ្លៀតចុះទៅក្រុមទៅយកឈុតមុខធំវាអស់បងប្អូនហើយបើគ្មានដឹងរៀងពពកបន្តិចបងប្អូនហើយដោយសារតែមកពីសមុទ្រហ្នឹងវារៀងលក្ខណៈយើងរលខ្លាំងមែនតើបងប្អូនឡើងក៏ទឹះមាស់ក៏លមាស់ហើយបងប្អូនហើយមានអីទៀតអាទឹកសមុទ្រប្រែកខាងហ្នឹងត្រូវជាមួយនឹងអាថ្ងៃហ្នឹងទៀតឡោកដុំដុំការចាក់ស្ដែងបានឃើញឃើញឡោកដុំដុំបងប្អូនចាកំណត់មកកណ្ដាលឥឡូវចុះទៅយកខាងក្រោមវិញបានមកប្រអប់មកប្រើព្រោះលេខខ្លងធំទៅចូលស្តុកវិញបងប្អូនចានេះសេរ៉ូមរបស់យើងគឺបតឹងស្បែកមុខបំបត្តិភាពជ្រឿជ្រួញក៏ដូចជាអាចហុយតសៃក្រហមបែកតសៃក្រហមមុខស្ដាងរោលបងប្អូនគឺល្អមែនតើអានេះបតឹងស្បែកមុខលាបឲ្យតាជាស្បែកមុខបងប្អូនណាមុខឡើងគីឡូភ្លាមភ្លាមតែម្ដងបងប្អូនគឺលាបឲ្យមានអារម្មណ៍ថាមានសំណើមនៅលើសេរ៉ូមនេះគឺជួយបានខ្លាំងជាមួយនឹងបញ្ហាអាចហុយបងប្អូនតាគ្នាមិនថាបែកហុយដោយសារចាថ្ងៃឬក៏បែកហុយចាពីធម្មជាតិរបស់យើងបងប្អូនតាគ្នាអាចប្រើបានណាបងប្អូនណាសេរ៉ូមនេះគឺល្អប្រើបងប្អូនបានប្រើសេរ៉ូមហើយកុំភ្លេច night cream បងប្អូនណាបញ្ហារោលតសៃក្រហមបែកតសៃក្រហមបងប្អូនណាហើយមានសេរ៉ូមជាមួយនឹង night cream បងប្អូនមុខមុនមុខរោលលមាស់ Alexi បងប្អូនគឺ night cream ល្អខ្លាំងខ្ញុំបញ្ជាក់តិច night cream របស់ខ្ញុំគឺជាប្រភេទលេសុតបងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលគាត់បញ្ហាមុខមុនខ្លាំងបងប្អូនខ្ញុំ recommend ជាមួយនឹងជាំខ្លាំងមិនថាជាំឈាមជាំថ្ងៃជាំដោយសារកំណើតកុំបងប្អូនប្រើជាមួយចាប្រភេទចា night cream គឺល្អខ្លាំងហើយខ្ញុំបញ្ជាក់តែបងប្អូនលេខ្ញុំគឺជាប្រភេទលេសុតអត់មានជាតិម្សៅអត់មានជាតិប្រភេទជាតិកាក់ជាតិអីបងប្អូនពួកអីខ្ញុំផលលើស្បែកមុខខ្ញុំគឺខ្ញុំស្រឡាញ់ស្បែកមុខរបស់ខ្ញុំបងប្អូនគ្នាប្រើហើយស្បែកមុខលក្ខណៈថាបើមានរុនរោមធំធំបងគឺផ្ចិតបានល្អមែនតើណាអញ្ចឹងបងយប់ឡើងកុំភ្លេចប្រើទាំងអស់គ្នាអ្នកដែលគាត់មានបញ្ហាដែលខ្ញុំប្រាប់បងប្អូនប្រើចុះគឺល្អខ្លាំង Good night ចូលកេងកុំភ្លេចប្រើទាំងអស់គ្នាណាបងប្អូន។